ដឹងការពិតហើយបុរសដែលគំរាមរកវាយទៅលើជនបរទេសនៅក្បែររបងវត្តអនាឡោមគឺជាជនអនាថាក្រោយពីមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមមានបុរសម្នាក់ប្រើពាក្យសម្ដីមិនសមរម្យនិងគំរាមរកវាយទៅលើជនបរទេសម្នាក់ដែលជាអ្នកទេសចរខណៈជនបរទេសរូបនោះឡាយនៅរូបភាពវីដេអូហើយគាត់គ្រាន់តែនិយាយសួរនាំសួរសុខទុក្ខធម្មតាទៅលើបុរសម្នាក់ដែលមិនស្គាល់អត្តសញ្ញាណនៅក្បែររបងវត្តអនាឡោមដោយរូបភាពនេះត្រូវបានជនបរទេសរូបនោះយកទៅផ្សព្វផ្សាយក្នុងបណ្ដាញសង្គមដោយនាព្រឹកថ្ងៃទី19ខែមេសាឆ្នាំ2026ត្រូវបាននគរបាលខណ្ឌដូនពេញចុះទៅធ្វើការស្រាវជ្រាវបន្ទាន់និងបានសាកសួរបងប្អូនប្រជាពលរដ្ឋនិងអ្នករត់កង់3នៅក្បែរទីតាំងកើតហេតុហេតុការណ៍នេះកើតឡើងកាលពីថ្ងៃទី9ខែមេសាឆ្នាំ2026មកម្ល៉េះស្ថិតនៅក្បែររបងវត្តអនាឡោមនៅមូលដ្ឋានសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញបច្ចុប្បន្នអនុវត្តតាមបទបញ្ជាផ្ទាល់របស់ឯកឧត្តមឧត្តមស្នេហ៍ឯកជនរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញកម្លាំងនគរបាលជំនាញព្រហ្មទណ្ឌរួមជាមួយកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលជ័យជំនះចុះទៅដល់ទីតាំងកាត់ហេតុបានធ្វើការស្រាវជ្រាវបុរសដែលឆ្លោះនឹងរកវាយទៅលើជនបរទេសជាជនអនាថាគ្មានទីលំនៅច្បាស់លាស់ដើរគ្រប់ទីកន្លែងនិងដេកតាមទីសាធារណៈសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃកាត់ហេតុមានសប្បុរសជនមកចែកអំណោយដល់អ្នកធាក់ស៊ីក្លូដោយជននោះក៏បាននៅចិត្តទីតាំងសូមអំណោយដែរហើយស្រាប់តែជនបរទេសដើរមកឡាយវីដេអូនិយាយទៅកាន់បុរសនោះក្នុងគោលបំណងល្អតែបុរសនោះប្រើពាក្យសម្ដីមិនសមរម្យនិងគំរាមរកវាយទៅលើជនបរទេសថាកុំឡាយចំពោះករណីនេះកម្លាំងនគរបាលនឹងបន្តស្រាវជ្រាវរកបុរសនោះនាំមកសួរនាំដើម្បីអនុវត្តតាមជំនាញផងដែរ។